ឯកឧត្តម លោកជំទាវ ភ្ញៀវកិត្តិយស លោកតា លោកយាយ លោកពូ អ្នកមីង គណៈធិបតីទាំងពូជាទីគោរព គោរពជំរាបសួរ សម័យខ្លួនទាំងពីរទាំងណា ស័ក្តិសមណាស់ គូព្រេះគូព្រឹកពីអតីតជាតិ តបតែសម្បត្តិសម្អាងកាយាបានមកពីសម្អាងការស៊ីចម្ពូ ស័ក្តិសមប្របីណា។ អរគុណ ជំរាបសួរលោកប្រុសទាំង3នាក់ជាទីគោរពទាំងណា លើកដៃជំរាបសួរខ្ញុំវិញផងទៀត កុំឲ្យខ្ញុំធូរថ្លៃទៀតណា។ បាទ ក្រងស្រទាស់ខ្មែរយើងទៀតណា។ អរគុណ អរគុណបងណា ដាក់ដៃចុះចុះបង អរគុណ។ អត់ចុងក្រោយ ជំរាបសួរកញ្ញាទាំង3នាក់ជាទីស្នេហាអើយ។ បាទ សាកសមប្របីតាំងនាមខ្ញុំបានគឺជាផ្លុំតុងទេវតា អូ ម៉ោងជិតដប់មួយហើយទៀតណា អញ្ចឹងខ្លីខ្លីខ្លឹមខ្លាំងទៀតណា។ អរគុណ។ នៅក្នុងឱកាសពេលនេះ លោកភពឡាមាសម្បត្តិ លោកបានរៀបចំសង្គមកូនប្រុសកូនស្រីរបស់លោកឲ្យទៅតាមឋានៈមុខតករបស់លោកផងដែរ មាសប្រាក់ពេជ្រកៅកងពិទុសុរការលោកទាំង4មិនខ្វះទេ ខ្វះតែកត្រៃមាសក្រាប្រាក់ យកកាត់កោបង្កក់កេសរីជូនកូនប្រុសកូនស្រី។ បញ្ចុះកុំឲ្យយូរការ សង្ហេបអត្តន័យអនុឡោមទៅតាមពេលវេលា គ្រប់ជើងលោកគ្រូភ្លេងយានស្រីទេពធីតាមកពិភាក្សាគ្នាទៀត។ សត្វធំអោកាយបង្គំចិត្តដោយចិត្តចង់ នមោពុទ្ធាយង សត្វធំអោកាយបង្គំដោយចិត្តចង់ គោរពព្រះពុទ្ធ ព្រះធម៌ ព្រះសង្ឃ ដែលត្រាំពោក្នុងផតតកាត់ គោរពសម្ដេចអាចឧត្តមមន្ត្រី បណ្ឌិតកវី អ្នកអុកញ៉ា វិសុទ្ធបញ្ញវន្ត សាស្ត្រាចារ្យ លោកយាយលោកតាទាំងប្រុងស្រី ឥឡូវដល់ពេលវេលាឱកាសសក់ ខ្ញុំមិនណាត់បង សូមអញ្ជើញស្រីកញ្ញាមួយណាជាគូសំដី អញ្ជើញស្រស់ស្រីឡើងមកឆ្លងឆ្លើយ ចា ស្វាគមន៍មកដល់បងឯង មកជួបនឹងគូដៃ សាសំប្របីស្រីទេទីណា អថ្ងៃនេះកូនប្រុសកំឡងសង្ហា អូនហើយរៀបការជាប្រពន្ធប្តី ដាក់ទិញថែម នេះថាធីតា អូនណាឈុនស្រីផ្ដុចស្រីលុច ស្រីលុចខ្ញុំបង ចា ជួននឹងខ្ញុំដែរបង អូនឯងអីលេងស្រីលេង ចា ជំរាបសួរម្ចាស់បង។ ល្អណាស់ ស័កសមប្របីទេធីតាអូន ពុទ្ធចាសុខ ធម្មម៉ែសុខ សង្ឃខាងសុខអូនណា។ ចាបង រួចទេធីតាឡើងមកកន្លែងបងបានជាមិនដឹងរឿង ពីល្ងាចនេះបានទៅប្រជុំហ៎? អត់បានឡើងទៅប្រជុំទេបង។ អត់បានទៅប្រជុំ អញ្ចឹងបានអត់ដឹងរឿង។ ចា បើអញ្ចឹងបងរៀបរាប់ឲ្យស្ដាប់ ច្បាស់អីថ្ងៃនេះលោកនិបាយតពុន លោកបានរៀបចំសំពុនកូនប្រុសកូនស្រីរបស់លោកនៅឯខណ្ឌកដាល។ ចាបង ញាប់តិចណាអូនណា។ ចា បញ្ញាប់ទៅបងណ ស្ដាប់បានដឹង ញាប់ទៅដល់មកទេធីតាអូនណា។ ចាបង ដាក់វិញកាយកងលោកទាំង4មិនខ្វះទេអូនណា ទេបង ខ្វះតែកត្រីនេះក្រាបប្រាក់ ចា កាត់សក់បង្កក់ស្រីជូនកូនប្រុសកូនស្រី។ ចាបង ឧស្សាហ៍ថ្ងៃនេះគឺជាថ្ងៃល្អ ថ្ងៃល្អ ពិលាល្អ ពិលាល្អ អរុណរះល្អ ចា ប្រកបដោយសុខសន្តិភាពដល់គូស្វាមីភរិយាថ្មី។ ចាបង ក៏អត់នឹងដៃឲ្យកូនប្រុសកូនស្រីជួបគ្នាក្នុងគ្រានេះ។ ចា មើលចោះកូនកំឡោះនិងកូនកំមុំអង្គុយទន្ទឹមគ្នាអញ្ចឹងទៅសមណាស់ សមណាស់បង តែចម្លែកតែកូនកំឡោះអូន ចម្លែកយ៉ាងម៉េចបង? ពេញចិត្តកូនកំមុំពេក អង្គុយសភាពណា សភាពយ៉ាងម៉េចបង? អត់ហ៊ានមាត់ហ៊ានកោ គេទៅពីលេបទឹកមាត់ អីមិនបានលេបទឹកមាត់បង គាត់មិនញ៉ាំបបរភ្លេចញ៉ាំទេ អូ បញ្ញាពេកណាស់បង ណ៎ អង្គុយកដោអត់លេង អីកដោអីគេបង? កដោបាឆ្កួកុំឲ្យញ័រ អញ្ចឹងឯងបង ញ័រអីទេ ញ័រចាំ ញ័រចាំ ចាំស្អីគេបង? ចង់រៀបការ អូ ចង់រៀបការ គាត់ទន្ទឹមរង់ចាំថ្ងៃនេះយូរខែយូរឆ្នាំណាស់មកហើយ។ ចា ដល់ពេលមកដល់ថ្ងៃរៀបមង្គលការ មានអារម្មណ៍រំភើប សប្បាយរីករាយ សប្បាយចិត្ត បានភរិយាដ៏ស្រស់ស្អាត។ ចា ពេលអង្គុយចឹងទៅ ចិត្តតែអង្គុយក្តោប។ ចា បងណៃតែលោកប្រុសក្តោបប៉ុណ្ណឹង យប់នេះកដុងកដៀង អីកដុងកដៀងគេបង គេរកមកកេះ អូ គេរកមកកេះហ៎ ហ្នឹងហើយ។ ចា មួយតែរកមកកេះ ចាប់ភ្ញៀវកិត្តិយសអញ្ជើញទៅគេអាខាងវិញ ដឹងគ្នា ដឹងនេះ ដឹងគ្នាយ៉ាងម៉េច? អបដូចចំណងដៃយ៉ាងហ្នឹងក៏បាន អូ ខ្ញុំឡើងប្រហោងគូត្រង់ ហើយបានតែម៉ាក់ទាំង4 ចា ដឹងសបាយរាប់លុយហើយទៀតណា។ ចា រាប់លុយសងចុងភៅសវេនប្រាយទៀតណា ហើយមិនបានសងចុងភៅបង តាមម៉ោង9គេចេញពីកាយបាត់ហើយ មានអីព្រីទេអូន។ ចា អរគុណ។ ពណាស់ទេពធីតាអូនណាក៏លេខមើលចាប់កូនកំឡោះកូនកំមុំយ៉ាងស្រស់ណាស់ចឹងបានបុរាណលោកថាធ្វើមុខរិច រកស៊ីធូ មិនមកធ្វើមុខជូរ រកស៊ីតឹង មិនមកធ្វើមុខខឹងវិញ រកស៊ីខាតណាបង ណែបើសិនយើងញញឹមស្រស់ស្អាតដូចកូនកំឡោះកូនកំមុំចឹងអាដាមលោកទីវិញរកស៊ីចំណេញណា ចា មិនតែគ្នាក៏លុយហៅចូលចង្គីបចង្គីបដែរ ចាអញ្ចឹងបានខ្ញុំមិនបានទៅបន្ទប់ទឹកណាញញឹមដាក់កញ្ចក់ហ៎បង អូនឯងខ្ញុំដាក់ចប់ហើយបើដាយើងនៅមុខគេថាគួរ ចាញញញឹមយកហុងស៊ុយណាបងណោះ មើលចប់កូនកំឡោះមង្គលការខ្មែរយើងដល់ណាចូលកិច្ចតម្រង់យើងវិញ ចា កិច្ចមង្គលការខ្មែរយើងបុរាណលោកដាក់ឈ្មោះហៅថាបណ្ឌិតសេរី បណ្ឌិតសេរី កូនមើលស្មាបែបវិញណាតលាយមនុស្សចឹងប៉ុណ្ណាប៉ុនវិញស្ពីលុយចូលផ្ទះ ចា ចិញ្ចើមក្រាស់គឺជាបុគ្គលដែលមានប្រាជ្ញា មានប្រាជ្ញា ប្រសិនណាទៅធ្វើការក៏ច្រើនជាអ្នកធំ ច្រើនតែអ្នកធំ សាកសមនឹងកូនក្រមុំណាស់ណាអូនណានេះហើយគេហៅថាបរិសុទ្ធគ្រប់លក្ខ អីមិនបរិសុទ្ធគ្រប់លក្ខទៀតអីបង គេមានបរិសុទ្ធគ្រប់លក្ខគេមានគូគេ អូចឹងអីបង ហើយស្ត្រីគ្រប់លក្ខមានបរិសុទ្ធគ្រប់លក្ខហើយ ហើយបរិសុទ្ធគ្រប់លក្ខគេសម្គាល់យ៉ាងម៉េចបង បរិសុទ្ធគ្រប់លក្ខគេសម្គាល់ថាគឺបរិសុទ្ធទាំងឡាយណាដែលលក្ខគ្រប់រឿងមិនឲ្យប្រពន្ធដឹង ហើយលក្ខអីគ្រប់រឿងម៉េចបង រឿងអត់លុយចាយរឿងក្តៅក្រហាយរឿងមិនសប្បាយចិត្តរឿងអពមង្គលទាំងឡាយទាំងពួងរឿងមិនល្អចូលទៅក្នុងសង្គមគ្រួសាររបស់លោកប្រុសលោកប្រុសជាអ្នកណា ចា ជាគាត់មិនឲ្យអ្នកស្រីលុយដឹងរឿងហ្នឹងទេ ចាខ្លះ រឿងអពមង្គលទេ ពិបាកចិត្តណាបង ណាហើយចឹងហើយគេហៅថាកូនប្រុសជារក្សាខ្លួនលើកទាំង3 ចា មិនឲ្យកូនប្រុសទៅរក្សាខ្លួនលើកចង្រានចង្រានអស់អីទេ ចា លើកចិត្ត លើកចិត្តណាបង ណាលើកទាំង3មានអីខ្លះមានទោសៈមោហៈលោភៈ ចា លើកនឹងក្រោតណាអូនណាព្រះសម្ដែងថាការក្រោតណាអូនណា ចា កាលណាទុកបានជាប់តែទុកមិនជាប់គឺពិបាក ចា ចឹងហើយបានបុរាណលោកអាចារ្យតែព្រាបដៅលើកទាំង3ហ្នឹង ចាបង លើកទាំង3ស្រឡាញ់គ្នាឲ្យមួយទៀតយកឧទាហរណ៍ងាយយល់កុំហែកទ្រង់ឲ្យក្អែកចិត្តណាអូនណា ចា គឺអត្តន័យតែមួយទេជួបគ្នាប្តីប្រពន្ធកុំតែរៀបរាប់ព្រះបាចិត្តខាង ចា ហើយជួបគ្នាណាក៏ឲ្យកុំឲ្យខឹងគោបែរទេជួបគ្នាកន្លែងណាមករករឿងជួបគ្នាគ្រួសារអត់ល្អទេ ចាអត់ល្អទេណាបង ហើយបុរាណណាលោកចងក្រងល្អណាស់អូនណា ចា នឹងហើយចឹងហើយលោកប្រងទីណាសិតតែបណ្ឌិតអនុបណ្ឌិតរៀបចាប់បរិញ្ញាចេះដឹងពងពោះល្អណាស់អូនណាដឹងណាស់ទេណាហើយមើលចោះកូនកំឡោះបណ្ឌិតសេរីសាកសមកូនស្រីស្រីគ្រប់លក្ខ ចា មើលចោះកូនស្រីគេហៅថានាងពេជ្រស្រីបញ្ញពិតកល្យាណីស្ត្រីមានល្អរៀន ទី3បង ទី3ល្អសាច់ ចា ហើយទី4ល្អស ល្អស ទី5ល្អមកអូនណា ចាចូលបងគុណមើលកូនក្រមុំលោកមិនបានភ័ក្រមុខក្រឡុងដូចពងចាំងខ្លាំងសក់ដូចភូមិរាំងញញឹមប្រឹងប្រែងនេះត្រាខ្មៅស្រិលដូចនឹងចរណៃថ្មីដូចគេក្រែមសាក់សមអស់ចាចង់កេះមុខខ្លោមសមនឹងជើងដៃចរិយាថ្លាថ្លៃសុភីរៀបសារដំណើរលវល្វន់ទុំលក្ខណៈពីពោលចរចាគូឲ្យចង់ស្ដាប់ណាស់ បងហើយបានសាកសមលោកប្រុសមកគូយូ ចា តែលោកមាន ជួបយកចេញយកសេរីសួស្តីដល់កូនប្រុសកូនស្រីណាស់បង មិនមែនជាផ្កាកលាផ្កាស្បៃឬផ្កាចំប៉ី បីចម្ប៉ាទេ។ ចា។ ការដែលមានតម្លៃចំពោះស្ត្រីខ្មែរគឺជាការស្លា។ ចា។ គ្មានខ្មុំគ្មានកន្លងណាអាចក្រែបលំអបានទេ។ ចា។ គេហៅថាជាផ្កាព្រំអាចារ្យ។ ចា។ ល្អណាស់ អញ្ចឹងបានកិច្ចមង្គលការខ្មែរយើងលោកយកការស្លាជាគោលល្អណាស់។ ចាបង ល្អណាស់ អញ្ចឹងអរគុណណាស់។ មើលចោះអ្នកទាំងពីរសំគ្នាម្ល៉េះ សំណាស់បង។ មើលកន្លែងមើលអ្នកកំដរសកលទាំង6រូបវិញ។ ចា។ បងរៀបរាប់ឲ្យស្គាល់ឈ្មោះគាត់ហើយ យើងទៅពីវីតែម្ដង។ លោកប្រុសទាំង3នាក់គឺជាសេរី3ប្រការកំដរសកលខាងកូនកំឡោះ មានឈ្មោះអ្វីខ្លះបង? លោកប្រុសចិត្តខ្លួនឯងនាងហៅថាបណ្ឌិតមាន។ ចា ជំរាបសួរលោកមាន។ បាទ ហើយលោកប្រុសកដាលនាងបណ្ឌិតបាន។ ជំរាបសួរលោកបាន។ ហើយលោកប្រុសចុកទាំងនោះនាងបណ្ឌិតសួរ។ ចា ជំរាបសួរលោកសួរ។ បានន័យថាសួស្ដីណា។ ចាបង។ ហើយតែពេលយើងចេះព្រាភាសាជាអាណាសួស្ដីសួស្ដី។ ចា តាមយើងដែរបុរាណសន្តិថាសួស្ដីណាអូនណា។ ចាបង។ កញ្ញាតែ3នាក់នេះស្រស់ស្អាតណាស់អូនណា។ ស្អាតស្អាតណាស់បង។ ស្រី3ប្រការកំដរសកលខាងកូនកំឡោះដែរ។ ចា។ កិច្ចមង្គលការខ្មែរយើងលោកដាក់ឈ្មោះឲ្យថាកញ្ញាចិត្តបងណាអូនណា។ ចា នាងកែវ។ ជំរាបសួរនាងកែវ។ អរគុណ កុំច្រឡំកែវបងកែវស្អាតណាអូនណា មិនមែនទេ កែវកងពីទូសរការ។ ចា សិតចូលហែកលៀបចូលលៀបលុយឡានមានប្រាក់អីចឹងទៅ។ ចាបង។ ចឹងហ្នឹងខ្ញុំយ៉ាងថាកែវកងពីទូសរការ។ ចា ហើយកញ្ញាទី2កញ្ញាកង។ ជំរាបសួរ អរគុណ។ ចា ស្អាតស្អាតណាស់បងនោះ។ ហើយទី3កញ្ញាមី។ ជំរាបសួរកញ្ញាមី។ អរគុណ រៀងចុកតិចហ្នឹងមីរំ តែសល់មួយជីបានបង។ សិលមួយថ្ងៃ600ប្រហែល20ប្រហែល ឥឡូវសល់5ជាង អញ្ចឹងអីដឹងច្បាស់ម៉េះបង? បើខ្ញុំអ្នកលក់មាស។ អូ បងឯងអ្នកលក់មាសហ៎? អូ ចាំបាត់ដឹងហាងឆេងច្បាស់។ អត់ទេ តែលក់បងធនាគារតា។ ហ៎ អត់លក់សងគេហ៎? អឺសងគេណា មិនលក់មាសអញចាំបាច់មកចន្ទាលតាមរោងការលក់ ចា ចាណា។ ចាបង អរគុណណាស់កញ្ញា។ កន្ត្រៃកំបាត់កោកកន្ត្រៃដល់សមានអស់លោកអ្នកណាត្រូវការទេទី សាធុ កណ្ដាលគាត់ប្រុសស្រីកើតមាសកាត់ពេជ្រមែន។ សាធុ ពិតប្រកបណាស់ ពាក្យសត្វពាក្យសត្វពាក្យសច្ចៈ មិនភូតមិនភើមិនកុហកទេទៀត។ បាទ អរគុណណាស់ ខ្ញុំបាទជឿអ្នកទាំងពីរហើយ មិនចាំបាច់យកទៅពិសោធន៍ទេ សូមយកកលផ្ទាល់បានខាងមុខ។ អរគុណទៀតណាអូនណា។ ងាកខាងឆ្វេងដៃឃើញថាភពមកគ្រឹះលុបឲ្យបានធំស្កឹមស្កាយល្អណាស់ មានទាំងរបស់រមាសរបស់ដំរីរបស់កូនស្រីចាក់សក់កំលេចគ្រប់ជើងប៉ាម៉ាក់ទាំង4លោកទទួលម៉ាក់ទទួលជាពៀនបការជាវិញទៀតជាវបើត្រូវការហើយកុំភ្លេចញ៉ែអង្គប៉ាមិនកុំច្រឡំអង្គប៉ាហែកុំសាធុ។ កម្មវិបលការគេជាមន្ត្រីមានជាមួយជំនាញអង្គសម័យបច្ចុប្បន្នទៅតាមទឹកបតីប៉ាម៉ាក់ទាំង4លោកប្រទៀន លោកប្រទៀនជាអង្គប៉ាអង្គប៉ាអង្គជាកម្លាំងឲ្យជាកម្លាំងលោកប៉ាពីក្រៅបើពីក្រៅបានន័យថាអង្គប៉ាទៀតណា។ អរគុណណាស់ អស់មកនេះអស់សាំច្រើនដែរ។